អគ្គិភ័យឆាបឆេះតូបលក់ដូររបស់អាជីវករខ្មែរចំនួន12តូបនៅក្នុងផ្សាររុងឃ្លឿប្រទេសថៃចា៎តូបលក់ដូររបស់អាជីវករខ្មែរ12តូបនៅក្នុងផ្សាររុងឃ្លឿប្រទេសថៃផ្សារព្រំដែនកម្ពុជាថៃត្រូវបានអគ្គិភ័យលេបត្របាក់ស្ទើរទាំងស្រុងទៅហើយហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 17:55 នាទីល្ងាចត្រង់ចំណុចតូបអាគារ B ស្ថិតក្នុងផ្សាររុងឃ្លឿស្រុកអរញ្ញខេត្តស្រះកែវប្រទេសថៃបើតាមការឲ្យដឹងពីសន្តិសុខផ្សាររុងឃ្លឿបានឲ្យដឹងថាហេតុការណ៍នេះបណ្ដាលមកពីផ្ទុះសេខ្សែភ្លើងហើយឆាបឆេះទំនិញនិងសម្ភារៈក្នុងតូបបង្កឲ្យមានអណ្ដាតភ្លើងឆាបឆេះឡើងកាន់តែខ្លាំងឡើងតែម្ដងទៅអាជីវករម្នាក់ជាអ្នកលក់ដូរនៅក្នុងតូបក្បែរកន្លែងកើតហេតុបានឲ្យដឹងថាដំបងគេឃើញមានផ្សែងហុយខ្មៅឡើងទៅលើហើយមានការសង្ស័យទៅតាមរកក៏ប្រទះឃើញមានភ្លើងឆេះក្នុងតូបមួយហើយមានចាក់ហើយបានចាក់សោនៅខាងពីក្រៅទៀតអាជីវករដដែលនោះបានបន្តទៀតថាដោយឃើញមានភ្លើងឆេះក្នុងតូបលក់និងមានការស្រែកឆោឡោក៏មានបងប្អូនខ្មែរលក់ដូរនៅតូបក្បែរកន្លែងកើតហេតុក៏បាននាំគ្នាជួយបន្លត់ដែរតែអកុសលតូបដែលឆេះមានចាក់សោនៅខាងក្រៅធ្វើឲ្យការជួយបន្លត់នេះមានការយឺតយ៉ាវក្នុងការនាំគ្នាបន្លត់ភ្លើងក្នុងចំណោមតូបទាំង12ក្នុងនោះក៏មានតូបជនជាតិថៃចំនួន1តូបរបស់ខ្មែរមានចំនួន12តូបហើយតំណែងដែលមានការខូចខាតស្ទើរទាំងស្រុងរួមមានគ្រឿងតុបតែងរថយន្តគ្រឿងបំពងសំឡេងដូតន្ត្រីស្រោមជើងគ្រឿងបុរាណធ្វើអំពីស្ពាន់ជាដើមសរុបជាទឹកប្រាក់ប្រមាណជាង8លានបាតនៃអីវ៉ាន់ខូចខាតទាំងស្រុងសូមបញ្ជាក់ផងដែរថាជាស្ថានភាពភ្លើងបានឆាបឆេះតូបលក់ដូររបស់អាជីវករខ្មែរចំនួន12តូបនេះត្រូវបានកម្លាំងសមត្ថកិច្ចថៃប្រើរថយន្តដឹកពន្លត់អគ្គិភ័យអស់ចំនួន18គ្រឿងនិងអាបុលកាយទំលេយចំនួន2គ្រឿងហើយអគ្គិភ័យត្រូវរលត់ទៅវិញជាស្ថាពរនៅម៉ោង 7:07 នាទីល្ងាចនៅថ្ងៃទី19ខែសីហាឆ្នាំ2018នេះតែម្ដងចា៎ករណីនេះគឺដោយសារតែយើងធ្វេសប្រហែសឬក៏យើងអត់បានត្រួតពិនិត្យទៅនឹងចរន្តអគ្គិសនីខ្សែភ្លើងដែលយើងបានប្រើយូរហើយយើងអត់មានការផ្លាស់ប្ដូរឬក៏អាចខ្សែភ្លើងវាតូចពេកកម្លាំងដែលយើងប្រើវាច្រើនហួសកំណត់ក៏អាចធ្វើឲ្យវាខូចខាតដែរហើយណាមួយក្នុងតូបនីមួយៗសុទ្ធតែមានទំនិញមានអីវ៉ាន់ដែរបង្កឲ្យឆេះចា៎អញ្ចឹងគួរឲ្យសោកស្ដាយអ្នកម្ចាស់តូបទាំង12ដែរដែលគាត់បានអស់ដោយសារតែការឆាបឆេះអីវ៉ាន់របស់គាត់